ទស្សនិកជនជាទីមេត្រីនេះថ្ងៃទី14ខែធ្នូឆ្នាំ2020អគ្គស្នងការដ្ឋាននគរបាលជាតិបានបង្ហាញពីល្បិចបោកលុយមួយចំនួនតាមបណ្ដាញសង្គមជាពិសេសគឺនៅលើ ដោយសង្កេតឃើញបលល្មើសឆបោកប្រាក់តាមបណ្ដាញសង្គមពិសេសនៅលើ Facebook កំពុងតែកើតមាននៅក្នុងប្រទេសកម្ពុជាដែលជាកង្វល់របស់ប្រជាពលរដ្ឋនោះអគ្គស្នងការនគរបាលជាតិបានបង្ហាញអំពីល្បិចមួយចំនួនដើម្បីដាស់តឿនប្រជាពលរដ្ឋអាចកិច្ចផុតពីអន្តរបស់ក្រុមអុក្រិតជនអគ្គស្នងការនគរបាលជាតិបានចេញផ្សាយនៅថ្ងៃទី14ខែធ្នូឆ្នាំ2020នេះបញ្ជាក់ថាអំពើឆបោកប្រាក់ប្រើប្រាស់មធ្យោបាយបច្ចេកវិទ្យា Money Scam គឺជាការលួងលោមឆបោកជនរងគ្រោះថានឹងអាចរបស់មានតម្លៃឬប្រាក់ដល់ជនរងគ្រោះនិងតម្រូវឲ្យជនរងគ្រោះបង់ប្រាក់មួយចំនួនដើម្បីសម្រួលនីតិវិធីសេវាដឹកជញ្ជូនឬសេវាពន្ធប៉ុន្តែពុំមានរបស់ឬប្រាក់បានប្រគល់ជូនជនរងគ្រោះដោយការសន្យានោះឡើយ ដើម្បីសម្រេចគម្រោងឆបោកដំបូងអុក្រិតជនបានស្វែងរកលេខទូរស័ព្ទឬអ៊ីមែលរបស់ជនរងគ្រោះលើបណ្ដាញទំនាក់ទំនងសង្គមគេហទំព័រទិញលក់ឬគេហទំព័រស្វែងរកការងារធ្វើជាដើមបន្ទាប់មកអុក្រិតជនធ្វើការតាក់ទងទៅកាន់ជនរងគ្រោះដោយប្រើប្រាស់បច្ចេកទេសឆបោកមួយចំនួនដូចខាងក្រោមដែលពេញនិយមនៅកម្ពុជាទី1ប្រាប់ជនរងគ្រោះថាទទួលបានកែមរតកពីសេដ្ឋីក្រៅប្រទេស នៅទឹកប្រាក់រាប់លានដុល្លារអាមេរិកនិងតម្រូវឲ្យកក់ដើម្បីរត់ការឯកសារឬផ្ទេរប្រាក់ទី2ប្រាប់ជនរងគ្រោះថាឈ្នះរង្វាន់ធំពីកម្មវិធីឆ្នាំផ្សេងៗដែលមានទំហំទឹកប្រាក់រាប់ម៉ឺនដុល្លារអាមេរិកនិងដើម្បីឲ្យកក់ប្រាក់ដើម្បីរត់ការឯកសារឬផ្ទេរប្រាក់ទី3 ប្រាប់ជនរងគ្រោះថាឈ្នះរង្វាន់ទទួលបានសិទ្ធិរស់នៅក្រៅប្រទេសនិងតម្រូវឲ្យកក់ប្រាក់ដើម្បីរត់ការឯកសារទី5ប្រាប់ជនរងគ្រោះថាទទួលបានការងារក្រៅប្រទេសហើយតម្រូវឲ្យកក់ប្រាក់ដើម្បីរត់ការឯកសារទី6ដាក់លក់ឬដេញថ្លៃទំនិញអនឡាញដែលមានតម្លៃថោកជាងតម្លៃទីផ្សារនិងតម្រូវឲ្យជនរងគ្រោះទូទាត់ប្រាក់ជាមុនមុននឹងបញ្ជូនទំនិញមក ទី5ប្រាប់ជនរងគ្រោះថាពួកគេបានគ្រប់គ្រងកុំព្យូទ័រឬទូរស័ព្ទនិងបានថតសកម្មភាពអាក្រាតកាយជនរងគ្រោះនិងតម្រូវឲ្យជនរងគ្រោះបង់ប្រាក់ជាថ្នូរនិងការលុបរូបភាពឬវីដេអូទាំងនោះទី7ប្រាប់ជនរងគ្រោះថានឹងទទួលបានប្រាក់ចំណេញទ្វេដងប្រសិនជាជនរងគ្រោះបណ្ដាក់ទុនជាមួយខ្លួនទី9បន្លំគណនីបណ្ដាញទំនាក់ទំនងសង្គមជាបុរសឬនារីស្អាតស្អាតប្រើប្រាស់មនោសញ្ចេតនាឆបោកប្រាក់ពីជនរងគ្រោះនាយកដ្ឋានព័ត
ងណាកុំអើខ្លាយទៅជាជនរងគ្រោះនិងធ្វើសេចក្តីរាយការណ៍ឬដាក់ពាក្យបណ្តឹងដល់អាជ្ញាធរមានសមត្ថកិច្ចនៅពេលជួបបទល្មើសខាងលើយ៉ាងណាក៏ដោយពាក់ព័ន្ធទៅនឹងបទល្មើសនេះគេសង្កេតឃើញថាកន្លងទៅនាយកដ្ឋានប្រឆាំងបទល្មើសបច្ចេកវិទ្យានៃអគ្គស្នងការដ្ឋាននគរបាលជាតិក៏តែងតែបង្ក្រាបបានជាបន្តបន្ទាប់ផងដែរដែលអ្នកប្រព្រឹត្តមួយចំនួនជាជនជាតិបរទេសហើយអ្នកខ្លះក៏មានបណ្ដាញមកពីក្រៅប្រទេស